ឬសួស្តីលោកគ្រូអ្នកគ្រូនិងសួស្តីដល់សាសានុសិស្សទាំងអស់គ្នាជាពិសេសបងប្អូនដែលកំពុងសិក្សាថ្នាក់ទី9សូមស្វាគមន៍សាជាថ្មីមកកាន់កម្មវិធីស្ពីនចំណេះរបស់សាវិស័យសិក្សាអូឡុង EPC លោកគ្រូមានឈ្មោះរីឆាយាជាគ្រូបង្រៀនមុខវិជ្ជាភាសាខ្មែរថ្នាក់ទី9បងប្អូនទាំងអស់គ្នាក្នុងវីដេអូនេះគឺយើងសិក្សាពីវិជ្ជាដែលយើងនិយមអំពីនាមរូបិយនិងនាមអរុបិយដូច្នេះកុំឲ្យខានពេលមើលយូយើងទៅសិក្សាជាមួយលោកគ្រូទាំងអស់គ្នា បាទបងប្អូនទាំងអស់គ្នាដូចលោកគ្រូបាននិយាយមុននេះរួចមកហើយថានៅក្នុងវីដេអូនេះគឺយើងសិក្សាអំពីនាមអរូបិយនិងនាមរូបិយបាទហើយទាំងអស់គ្នាក៏អាចស្វែងរកមេរៀននេះបានដែលស្ថិតនៅក្នុងមេរៀនទី1តម្លៃសព្វព័ន្ធហើយតម្ពាល់នោះគឺតម្ពាល់ទី24រហូតដល់25ហើយទាំងអស់គ្នាសាកចូលរួមនៅក្នុងការធ្វើលំហាត់ផ្សេងផ្សេងពាក់ព័ន្ធជាមួយនឹងចំណុចដែលយើងកំពុងតែសិក្សានេះផងដែរណាបាទ complex ណាបើមិនជិះយើងអត់មានការចូលរួមពីអ្នកទាំងអស់គ្នានោះទេបាទ គឺទាំងអស់គ្នាគឺมันអាចទទួលបានចំណេះដឹងពេញលេងនោះទេណាអញ្ចឹងមានន័យថានៅពេលដែលយើងធ្វើកិច្ចការផ្សេងផ្សេងជាមួយលោកគ្រូអ្នកគ្រូហើយក៏យើងត្រូវតែទស្សនានៅវីដេអូនេះផងដែរហើយបើសិនយើងទស្សនាតាមវីដេអូមួយមុខយើងអាចបានចូលរួមໃນក្នុងការធ្វើកិច្ចការផ្សេងផ្សេងយើងអាចបានចូលរួមក្នុងការអាននៅក្នុងសិលផលគោលនោះទេគឺយើងអាចអាចទទួលបានចំណេះដឹងពេញលេងនោះដែរហើយអ្វីដែលជាវត្ថុបំណងបាទឬក៏ស្រៈសំខាន់របស់អ្នកសាសនានោះក៏អ្នកទាំងអស់គ្នាមិនទទួលផងដែរ ណ៎បាទអញ្ចឹងជាធម្មតានៅក្នុងមេរៀន1 1ឬក៏ចំណិត1 1គឺគេតែងតែមាននៅវត្ថុបំណងបាទវត្ថុបំណងគឺជាការរំផឹងតុករបស់លោកគ្រូអ្នកគ្រូនៅពេលដែលនៅទាំងអស់គ្នាបាទរៀនចប់ណ៎បាទអញ្ចឹងវត្ថុបំណងកន្លែងនេះគឺសិស្សប្រាប់បានពីបញ្ញត្តិរបស់នាមរូបីនិងនាមអរូបីបានត្រឹមត្រូវតាមរយៈសំណួរបំផុសមួយទៀតនោះគឺសិស្សប្រាជ្ញនាមរូបីនិងនាមអរូបី បានច្បាស់លាស់និងត្រឹមត្រូវបាទនេះគឺជាវត្ថុបំណងដែលលោកគ្រូបានបង្ហាញគឺមានចំនួនតែ2ទេបាទហើយអញ្ចឹងនៅក្នុងមេរៀនយើងទាំងមូលនៅពេលនេះគឺយើងផ្តោតទៅលើនាមរូបបីនិងនាមអរូបបីបាទពាក់ព័ន្ធជាមួយនឹងបញ្ញត្តិហើយពាក់ព័ន្ធជាមួយនឹងការសម្គាល់វាផ្សេងផ្សេងលក្ខណៈសម្គាល់របស់វាហើយពាក់ព័ន្ធជាមួយនឹងនាមទាំងអស់គ្នាអ្នកណាខ្លះមិនដឹងថានាមជាអ្វី បាទអញ្ចឹងអាទិភាពនឹងដឹងហើយណាបាទមួយទៀតនឹងគឺបាទប្រាប្រាសនាមរូបបីនាមអរូបបីបានត្រឹមត្រូវអញ្ចឹងមានន័យថាម៉េចដែរអញ្ចឹងនៅពេលដែលយើងដឹងអំពីបញ្ញត្តិយើងដឹងអំពីលក្ខណៈសម្គាល់របស់នាមទាំងពីរនឹងហើយគឺយើងអាចប្រើប្រាស់វាបានមានន័យថាម៉េចមានន័យថានៅពេលដែលលោកគ្រូអ្នកគ្រូក៏ដាក់ការកិច្ចការផ្សេងផ្សេងពាក់ព័ន្ធជាមួយនឹងនាមរូបបីបាទឬក៏មានសំនួរឬក៏មានចំណោទណាមួយបាទឬក៏អវ័យចេញមកមួយបង្ហាញយើងគឺយើងដឹងព្រៀងថា អ uh, ឺនាមហ uh, ្នឹងគឺជានាមរុបបីទេហើយចំណែកនាមនេះគឺជានាមអរុបបីហើយប្រភេទនាមផ្សេងផ្សេងក៏យើងត្រូវតែដឹងផងដែរមិនមែនតែនាមពីរនឹងទេណាបាទតទៀតបាទទាំងអស់គ្នារូបភាពនេះបង្ហាញអំពីអ្វីដែរអញ្ចឹងរូបភាពនេះគឺបង្ហាញអំពីប្រាសាទអង្គរវត្តរបស់យើងត្រូវអត់បាទអញ្ចឹងលោកគ្រូបង្ហាញរូបភាពនេះមិនមែនបង្ហាញអ្នកទាំងអស់គ្នាថាប្រាសាទប្រាសាទ កកវត្តគឺនៅខេត្តនេះខេត្តនេះឬក៏សិក្សាអំពីប្រវត្តិរបស់ប្រាសាទអង្គវត្តនោះទេបាទគឺมันແມ່ນនោះទេអគ្រូចង់អានដល់អ្នកទាំងអស់គ្នាចាប់អារម្មណ៍បន្តិចចាប់អារម្មណ៍ទៅលើប្រាសាទអង្គវត្តចាប់អារម្មណ៍ទៅលើមនុស្សមនីចាប់អារម្មណ៍ទៅលើដើមឈើផ្សេងៗបាទអញ្ចឹងយើងឃើញហើយថារូបភាពនេះគឺបង្រាញអំពីប្រាសាទអង្គវត្តបាទបង្រាញពីដំណ្នតបង្រាញអំពីមនុស្សបាទអញ្ចឹងអ្វីដល់លោកគ្រូចង់សួរអ្នកទាំងអស់គ្នាតើអ្នកទាំងអស់គ្នាអាចប៉ះប្រាសាទអង្គវត្តបានអត់ បាទប៉ះបានអត់បាទហើយទាំងអស់គ្នាអាចប៉ះដើមត្រោបនឹងបានអត់ហើយមនុស្សនៅក្នុងនោះទាំងអស់ហ្នឹងបងអអាចប៉ះបានអត់បាទដូចជាមួកដូចជាសម្លៀកបំពាក់របស់ពួកគាត់ណាយើងអាចប៉ះបានអត់ប៉ុលគឺយើងអាចប៉ះវាប៉ះវាបានត្រូវទេបាទអញ្ចឹងបើសិនជាយើងទៅលេងផ្សារក៏វាយើងអាចប៉ះអញ្ចឹងបានទេបាទយើងអាចប៉ះអឺខ្លោងទ្វារបានអត់បាទកោបរិយាយើងអាចប៉ះបានអត់បាទគឺយើងអាចប៉ះបានណោះបាទហើយយើងអាចប៉ះអ្វីផ្សេងៗទៀត ផ្សេងទៀតបានអញ្ចឹងអ្វីដែលយើងមើឃើញយើងអាចបះបានយើងដឹងដោយវិញ្ញាណកលែងនឹងហើយគឺយើងអាចសម្គាល់វាបានថាវាជាប្រភេទនាមរូបនាមរូបបីតោះនេះហើយមានអ្វីផ្សេងទៀតដែលយើងបះបានយើងអាចស្ទាបបានយើងដឹងបានដោយវិញ្ញាណរបស់យើងបាទទាំងអស់ហ្នឹងគឺជានាមរូបនាមរូបបីតោះណ៎ អញ្ចឹងរូបភាពមិញមិញគឺបង្ហាញអំពីនាមរោគនាមរោគបៃបាទហើយយើងមកមើលបាទយើងមកមើលរូបភាពនេះមិញម្ដងទាំងអស់គ្នារូបភាពបង្ហាញពីអ្វីដែរបាទរូបភាពនេះគឺបង្ហាញអំពីកំហឹងឬក៏ខាកខឹងអញ្ចឹងទៅណាបាទអញ្ចឹងការខឹងកំហឹងនឹងយើងអាចប៉ះវាបានអត់ប៉ះបាននេះបើយើងអាចមើលវាឃើញក្នុងផ្នែកបានអត់ដូចអារម្មណ៍ណាដូចអារម្មណ៍យើងឆ្លឡាញទៅណាម្នាក់អញ្ចឹងយើងអាចមើលឃើញការឆ្លឡាញនឹងបានអត់ បបោគឺយើងមិនអាចមើលឃើញទេតោះណ៎ពពន់ជាមួយនឹងកំហឹងក៏យើងមិនអាចមើលឃើញដែរអ្វីដែលយើងបានមើលឃើញនោះគឺអ៊ីចឹងបាទគឺទឹកមុខអ្នកដែលខឹងទេអានេះបាទយើងយើងមើលរូបភាពនេះបានដោយសារដោយសារយើងឃើញថាមុខកំមៅអ៊ីចឹងទៅបាទធ្វើមុខអ៊ីចឹងយើងយើងយើងសន្មតថាជាការខឹងប៉ុន្តែយើងអាចទៅបាក់ការខឹងនឹងបានអត់បាទយើងទៅបាក់កំហឹងនឹងបានអត់យើងទៅបាក់ក្តីសោកសែនអាហ្នឹងបានអត់បាក់បានទេថើអត់យើងអាចទៅបាក់ពាល់ចិត្តបានអត់ អត់បានទេថៅអត់បាទទាំងអស់ហ្នឹងហើយគឺយើងចាត់ទុកថាគឺជានាមអរុបៃបាទអញ្ចឹងវាផ្ទុយគ្នាជាមួយនឹងរូបៃណាបាទអញ្ចឹងសង្កេតតែមែនតើណាអឺនុររបស់លោកគ្រូលោកគ្រូបានសួរអសម្ញមាញ់រួយមកហើយព ব্যাখ্যা ជាមួយនឹងនាមអរុបៃហ្នឹងដូចយើងឃើញអញ្ចឹងកម្ផឹងយើងដឹងថាម្នាក់ហ្នឹងមានកម្ផឹងហើយរូបហ្នឹងបង្ហាញពីកម្ផឹងហើយប៉ុន្តែយើងទៅប៉ះកម្ផឹងបានអត់យើងប៉ះបានទេថៅអត់បាទយើងប៉ះបានទេបាទទាំងអស់ហ្នឹងគឺជានាមអរុបៃតោះណា តទៅទៀតអញ្ចឹងយើងចប់អំពីរូបភាពរបស់យើងពាក់ព័ន្ធជាមួយនឹងក្រុមសាមេឌីនរបស់យើងឥឡូវយើងចូលមកដល់សំណួររំលឹកបន្តិចបាទពាក់ព័ន្ធជាមួយនឹងសំណួរសំណួរនេះអ្នកណាខ្លះឆ្លើយបានអ្នកណាខ្លះឆ្លើយមិនបានបាទសំណួរនេះគឺសួរថាដូចមួយដែរហៅថានាមបាទទាំងទាំងគ្នាអ្នកណាខ្លះស្គាល់ប្រភេទនាមបាទស្គាល់អំពីបញ្ញត្តិរបស់របស់នាមបាទអញ្ចឹងនាមគឺជាពាក្យសម្រាប់សំកល់មនុស្សសត្វរុក្ខជាតិទីកន្លែងវត្ថុស្ថានភាពសកម្មភាពឬកំណត់អវ័យមួយ បាទអញ្ចឹងលោកគ្រូសូមបញ្ជាក់ម្ដងទៀតបាទព ਿਆ ព័ន្ធជាមួយនឹងនាមតិសោតមែនទេទៅអឺព ਿਆ ព័ន្ធជាមួយនឹងធ្នាក់ពៀននាមហ្នឹងគឺយើងបានសិក្សាតាំងពីដើមរួចមកហើយណាបាទលោកគ្រូជឿជាក់ថាអ្នកទាំងអស់គ្នាអ្នកឯងក៏ធ្លាប់បានសិក្សាដែរព ਿਆ ព័ន្ធជាមួយនឹងនាមហ្នឹងបាទប៉ុន្តែលោកគ្រូក៏ចង់សង្ខេបឬក៏បង្ហាញត្រួសត្រាសព ਿਆ ព័ន្ធជាមួយនឹងនាមផងដែរបាទឧទាហរណ៍បើសិនជាយើងសម្គាល់ទៅលើមនុស្សបាទអញ្ចឹងសម្គាល់ទៅលើមនុស្សឧទាហរណ៍บทភៈរបស់យើងឈ្មោះរីកបាទឈ្មោះសុកអីចឹងទៅបាទអញ្ចឹង និងហ្នឹងគឺជាសម្រាប់គឺជានាមដែលសម្រាប់សម្គាល់អំពីមនុស្សហ្នឹងណាពពាន់ជាមួយនឹងសត្វចិញ្ចឹមបាទសត្វចិញ្ចឹមយើងចិញ្ចឹមឲ្យគេបាទយើងចិញ្ចឹមកូនឆ្កែយ៉ាងទៅបាទយើងដាក់ឈ្មោះគីគីដាក់ឈ្មោះលុកអីយ៉ាងទៅណាបាទអញ្ចឹងគឺវាសម្គាល់ទៅលើសត្វហើយណាបាទពពាន់ជាមួយនឹងរុក្ខជាតិបាទមាននេះគេមានដើមមានដើមឈើបាទមានលម្ហុងបាទមានស្វាយមានចេកមានអីយ៉ាងទៅណាបាទ they online ដូចជា romaniathan ដែលយើងពេញចិត្តបាទ romaniathan វត្តភ្នំ romaniathan បាទក្រីរុំអីចឹងទៅណាបាទគឺយើងសម្គាល់បែបហ្នឹងវត្ថុដូចជាកតាបាក់សិភៅបាទឬក៏វត្ថុប្រប្រាស់សាមញ្ញៗដែលយើងអាចប្រើបានណាគឺយើងរាប់ថាជាវត្ថុហើយណាបាទតទៀតស្ថានភាពស្ថានភាពលម្អស្ថានភាពយើងមានសក្តីសុខមានសក្តីល្អអីចឹងទៅណាបាទ សកម្មភាពអីគេសកម្មភាពអីផ្សេងៗហ្នឹងតើបាទទាំងអស់ហ្នឹងឯងគឺយើងរាប់ថាជាជានាមបាទអញ្ចឹងសរុបមកវិញនាមគឺជាពាក្យមួយយ៉ាងសម្រាប់សំកောទៅលើមនុស្សសัตว์រុក្ខជាតិវត្ថុស្ថានភាពទីកន្លែងឬក៏សកម្មភាពឬក៏ចិត្តគំនិតអីណាមួយយ៉ាងទៅណាគឺយើងរាប់វាថាជាជានាម

ឬយើងនិយាយយ៉ាងទៀតថាសាធរណៈសាធរណានិមបាទតទៅទៀតនាមអសាធាឬអសាធរណៈអសាធរណានិមបាទនាមកកឬករណនាមបាទហើយចំណែកមួយទៀតគឺនាមកាឬការកៈការកៈនាមបាទហើយចំណែកមួយទៀតនឹងគឺនាមជីវិជននិងនាមអជីវិជនហើយចំណែកចុងក្រោយនាមរូបិនិងនាមអរូបអរូបិបាទ អញ្ចឹងទាំងអស់គ្នាយើងសង្កេតឲ្យមែនតែនណាបាទពាក់ព័ន្ធជាមួយនាមសាធិរណៈបាទគឺយើងបានសិក្សារួចមកហើយបាទនាមអະសាធិក៏យើងបានសិក្សារួចមកដែរនាមកនាមកាឲ្យផ្សេងផ្សេងយើងបានសិក្សានៅពេលបន្តិចទៀតនេះបាទអញ្ចឹងយើងចូលមកដល់បាទចំណុចនេះវិញម្ដងនៅវ័យដែលយើងត្រូវសិក្សានៅពេលនេះគឺនាមរុកបៃនិងនាមអ អរូបបីបាទអញ្ចឹងទីទីទៀតយើងនឹងដឹងអំពីបញ្ញត្តិពពួនជាមួយនឹងនាមប្រភេទទាំងពីរនឹងហើយបាទអញ្ចឹងនាមរូបបីនិងនាមអរូបបីនោះគឺខុសគ្នាណាបាទមានន័យថានាមរូបបីផ្សេងនាមអរូបបីអរូបបីផ្សេងបាទគឺមិនមែនដូចគ្នានោះទេបាទចំពោះបាទអឺនាមសាធាឬអសាធរណនាមបាទអញ្ចឹងនាមអឺ ទាំងអស់ហ្នឹងគឺយ៉ាងម៉េចបាទគឺវាតែមួយទេក៏យើងប្រើពាក្យរឿងមានន័យថាយ៉ាងម៉េចបាទមិនបាទមិនទី1ក៏ទី2បាទយល់អីខាងនេះបាទបាទយើងហៅវាបើថានាមសាធិធឬក៏សាធរណៈសាធរណៈនាមបាទគំច្រឡំពាក្យឬឬក៏ពាក្យហ្នឹងបាទគឺខុសគ្នាតោះនេះ បាទតទៅទៀតយើងចូលមកដល់សំណួររបស់យើងសំណួរនេះគឺចង់សួរថាដោយបេចដែលហៅថានាមរូបីបាទទាំងអស់គ្នាមិញយើងបានមកខាងហើយថានៅក្នុងវីដេអូនេះគឺយើងសិក្សាអំពីប្រភេទនាមពីរបាទទីមួយគឺនាមរូបីនិងនាមអរូបីបាទហើយអ្វីដែលលោកគ្រូបានបង្ហាញតាមរយៈរូបភាពយើងគួរតែមានការចាប់អារម្មណ៍បាទអញ្ចឹងដើម្បីកុំឲ្យខាតពេលវេលាយូរហើយលោកគ្រូចង់ឲ្យមេរៀនរបស់យើងឆាប់ទៅមុខលឿនបាទអញ្ចឹងយើងបង្ហាញចម្លើយតែម្ដង បាទអញ្ចឹងចំណ័យរបស់យើងនាមរូបបៃគឺជានាមបង្ហាញពីមនុស្សសัตว์បាទវត្ថុឬរុក្ខជាតិដែលយើងអាចដឹងដោយញៀនបាទឧទាហរណ៍ដូចជានិសិដ្ឋសៀវភៅគោផ្ទះទន្លេបាទឬក៏ទឹកអីវិញសំមត់អីចឹងទៅបាទអញ្ចឹងទាំងអស់ហ្នឹងគឺយ៉ាងម៉េចដែរទាំងអស់ហ្នឹងគឺយើងអាចឃើញបានអត់បាទយើងអាចឃើញយើងអាចមើលយើងអាចប៉ះយើងអាចស្ទាបវាបានអត់បាទគឺគឺបាន ត្រូវអត់បាទអញ្ចឹងសរុបមកវិញនាមរូប3ហ្នឹងគឺជានាមប្រยางដែលបង្ហាញអំពីមនុស្សបាទសัตว์វត្ថុឬរកជាតិប៉ុន្តែបង្ហាញបានបង្ហាញបានអំពីមនុស្សសัตว์រកជាតិបាទឬក៏វត្ថុអីផ្សេងផ្សេងបានប៉ុន្តែវាអាស្រ័យទៅលើការការដឹងដោយវិញ្ញាណផងដែរដឹងដោយវិញ្ញាណរបស់យើងណាបាទបាទអត់ធម៌ដូចជាពាក្យនិស្សិតបាទនិស្សិតយើងអាចយើងអាចយើងស្គាល់និស្សិតទេយើងអាចទៅប៉ះនិស្សិតបានអត់ បាទយើងពោលគឺយើងអាចប៉ះបានថើអត់បាទស៊ីភៅបាទកោបផ្ទះត្នេយើងអាចប៉ះបានអត់យើងអាចទៅស្ទៀបវាបានអត់យើងឃើញដហើយញៀនរបស់យើងអត់បាទពោលគឺយើងអាចដឹងវាដហើយញៀនហើយយើងអាចទៅប៉ះពណ៌វាបានដោយដៃជើងរបស់យើងបាទថូគេបាទទាំងអស់គឺយើងរាប់ថាជានាមជានាមរូបបីបាទយើងនិយាយជាសាមញ្ញចឹងទៅ បាទអញ្ចឹងលោកគ្រូក៏មានឧទាហរណ៍ផងដែរហៅឧទាហរណ៍នេះគឺដកស្រង់ចេញពីទំព័រ2024 25នៅក្នុងសិលផៅកូរបស់យើងត្រាក់ទី9មេរៀនទីបាទមេរៀនទី1តម្លៃ3000ណាបាទអញ្ចឹងឧទាហរណ៍នេះគឺថាវិចិត្រករកម្ពុងគូកំណោប្រសាទអង្គវត្តដព្រឹមព្រៃរបស់ខ្មែរយើងវិចិត្រករសំដែងរបាំជុនប៉ជូនពិធីដអុលារិកនេះបាទអញ្ចឹងយើងឃើញហើយយើងឃើញថា ពីដែលលោកគ្រូបានគូបន្ទាត់នៅខាងក្រមនឹងគឺសុតតាជានាមជំនាមរបៃអន្តរដោយពាក្យថាវិចិត្រកស្គាល់វិចិត្រកបាទវិចិត្រកគឺមានស្គើសម្ដៅទៅលើអ្នកគូកំនូតណត់បាទអ្នកគូកំនូគឺយើងហៅថាវិចិត្រវិចិត្រកបាទអញ្ចឹងយើងអាចប៉ះវិចិត្រកបានណត់យើងអាចឃើញយើងអាចដឹងដោយញៀនរបស់យើងបានណត់បាទពលគឺយើងអាចដឹងដោយញៀនយើងអាចប៉ះបានយើងអាចទៅយ៉ាងម៉េចបាទយើងអាចទៅឃើញបានណាបាទតទៅទៀតប្រាសាទអង្គរ រស័នកកវត្តបាទយើងអាចឃើញបានយើងអាចប៉ះបានណាបាទយើងដឹងដោយញានរបស់យើងបាទគឺយើងរាប់ថាជានាមជានាមរូបបៃបាទសលបកកបាទសលបកកក៏ដូចគ្នាដែរមានន័យថាខាងសលបណាបាទអញ្ចឹងយើងអាចប៉ះបែនយើងអាចស្ទាបគាត់បែនត្រូវអត់បានអញ្ចឹងហើយយើងរាប់ថាជាជានាមរូបនាមរូបបៃបាទអញ្ចឹងអាចដូចលោកគ្រូបានបង្ហាញអញ្ចឹងបាទតទៀត ពាក់ព័ន្ធជាមួយនឹងឧទាហរណ៍ដូចជាពាក្យថាប្រាសាទសម្បោកសំទុះគឺលបះដែលបង្ហាញថាប្រាសាទសម្បោកព្រៃកុកស្ថិតនៅក្នុងខេត្តកំពង់ធំបាទអញ្ចឹងប្រាសាទសម្បោកព្រៃកុកហ្នឹងបាទជាអីគេបាទគឺជាប្រាសាទមួយមែនអត់បាទប្រាសាទនេះអាចប៉ះបានអត់ពលគឺអាចប៉ះបានណាបាទតទៀតគឺប្រជាកសិករកំពង់ជួររះដកស្ទូងយ៉ាងញាប់ដៃញាប់ជើងបាទកុមាជាតំពាំងស្ដងរស្មីបាទអញ្ចឹងពាក្យថាប្រាសាទសម្បោកព្រៃកុកប្រជាកសិករ កុមាគឺសត្វសង្តែជានាមរូបនាមរូបបៃបាទអញ្ចឹងយើងអាចប៉ះប្រជាកសិករបានអត់បាទអពគឺយើងអាចប៉ះបានយើងដឹងដល់ញៀនអត់បាទគឺយើងដឹងដល់ញៀនយើងអាចមើលឃើញអត់យើងអាចមើលឃើញយើងអាចប៉ះបានអត់គឺយើងអាចប៉ះបានណាបាទកុមាក៏ដូចគ្នាយ៉ាងដែរកុមាយើងអាចប៉ះបានអត់យើងអាចស្ទាបបានអត់យើងអាចទៅនិយាយដល់គាត់ឬក៏យើងធ្វើឲ្យអ្វីផ្សេងៗជាមួយគាត់បានអត់គឺគឺបានទៅអត់បាទអញ្ចឹងទាំងអស់ហ្នឹងគឺយើងរាប់ថាជានាមជានាមរូបបៃតោះហើយខាងនេះ បាទអញ្ចឹងវាបែកជាច្បាស់ណានាមរូបបីបាទទីកុំអោយទៅដល់នាមអរូបបីហើយមកចឡំជាមួយនឹងនាមរូបបីវិញបាទអញ្ចឹងយើងសង្កេតមួយមួយណាបាទតទៀតយើងចូលមកដល់នាមអរូបបីវិញម្ដងបាទអញ្ចឹងចំណុចសំណួររបស់យើងគឺសួរថាដូចបេចហៅថានាមអរូបបីបាទប្រភេទនាមអរូបបីបាទអញ្ចឹងដើម្បីកុំឲ្យខាតពេលវេលាយូរនោះយើងមកមើលចំណាយជាមួយលោកគ្រូតែម្ដង បាទអញ្ចឹងចំលើយរបស់យើងហ្នឹងគឺនាមអរូបិយគឺជានាមដែលបង្ហាញពីអង្គរគុណភាពភាពឬលក្ខណៈរបស់មនុស្សសត្វឬវត្ថុបាទឧទាហរណ៍កំហឹងការអប់រំយុទ្ធធ្ងន់ទុំទៅបាទអញ្ចឹងការណាបាទការណានាមដែលបង្ហាញអំពីអង្គរបាទគុណភាពឬប្រភេទពាក្យដែលចេញមកដាក់ពាក្យថាភាពមុនហ្នឹងគឺសំដៅទៅលើនាមអរូបិយហើយ ត وانه បាទដ né? ូចជាភៀបវិកេភៀបបីឆ្លាតភៀបវិកេភៀបក្រកខ្សត់បាទគឺសពតៃជាអីគេបាទគឺសពតៃជានាមអរុបបីតោះមិនអត់មានថាយើងមិនឃើញទេណាបាទអូថាភៀកកំហឹងបាទកំហឹងយើងមើលឃើញអត់យើងទៅប៉ះកំហឹងនឹងបានអត់បាទលោកគ្រូចង់និយាយចឹងណាมันមិនមែនគ្រូនិយាយថាមនុស្សម្នាក់នឹងខឹងទេមនុស្សម្នាក់នឹងកំពុងមានកំហឹងទេបាទគ្រូអត់ចង់និយាយពីសបកកៅរបស់គាត់ទេប៉ុន្តែគ្រូចង់យ៉ាងពេលកំហឹង កំពំគំផឹងដែលកាត់ឡើងយើងអាចទៅប៉ះបានអត់យើងប៉ះបានទេត្រូវអត់បាទអញ្ចឹងនៅពេលដែលកំផឹងវានៅវានេះឲ្យនៅក្នុងក្រុមមនុស្សហើយអញ្ចឹងមនុស្សចាប់ផ្ដើមចេញអាការៈខឹងបាទប៉ុន្តែវាមិនឲ្យតែយើងមើលឃើញនេះគឺយើងអាចបានឃើញអាកំផឹងនោះទេយើងគាត់នឹងឃើញទឹកមុខរបស់មនុស្សដែលសង្ស័យចេញមកទេតោះនេះបងគូចង់បង្ហាញអញ្ចឹងដូចជាពាក្យការអប់រំបាទការអប់រំអញ្ចឹងយើងឃើញអាចទៅប៉ះការអប់រំបានអត់យើងដឹងដល់ញៀនអត់ អត់ដឹងទេត្រូវអត់បាទយុទ្ធសាស្ត្រក៏ដូចគ្នាចឹងដែរទង្វើក៏ដូចគ្នាចឹងដែរដល់នេះយើងអាចយើងអត់អាចទៅមើលឃើញបានទេយើងប៉ះមិនបានទេយើងអត់ដឹងដល់យាននោះទេណាចឹងទាំងអស់ហ្នឹងគឺយើងរាប់ថាជានាមជានាមអរូបិយតើណាបាទតទៀតពពាន់ជាមួយនឹងឧទាហរណ៍របស់យើងគឺថាសេចក្តីសុខសន្តិភាពជាបំណងប្រាថ្នារបស់មនុស្សទូទៅក៏ល្អជាសេចក្តីសង្គមរបស់ឪពុកម្ដាយបាទអញ្ចឹងយើងឃើញហើយពាក្យថា អវយដែលគ្រូបានគូបន្ទាត់ខាងក្រោមហ្នឹងគឺសំដៅទៅលើនាមអរូបិយហើយបាទដូចជាសិក្ដីសិក្ដីសន្តិភាពសកសន្តិភាពបាទអញ្ចឹងគឺសំដៅទៅលើនាមអរូបិយបាទយើងអាចមើលឃើញអត់យើងអាចប៉ះពាល់បានអត់បាទយើងអាចទៅស្ទៀបបាទយើងអាចទៅធ្វើអរ័យផ្សេងៗជាមួយនឹងសិក្ដីសកសន្តិភាពបានអត់គឺអត់បានទេត្រូវអត់បាទអញ្ចឹងយើងរាប់ថាជានាមបាទអរូបិយបាទតទៀត អសិកដីសង្ឃឹមបាទសិកដីសង្ឃឹមយើងអាចមើលឃើញទេយើងអាចប៉ះបានទេត្រូវអត់អាចប៉ះបានទេអញ្ចឹងយើងរាប់ថាជានាមអរូបិយណាបាទអញ្ចឹងលោកគ្រូក៏មានឧទាហរណ៍បន្ថែមទៀតដែរមុននេះលោកគ្រូនិយាយថាពាក្យណាក្លាយដែរបង្ហាញអំពីអង្គឫក៏ឬក៏ផ្ដាំពាក្យក្នុងដឲ ភាបបាទគឺសពទាំងតាជានាមអរូបបីបាទឧទ ्ठा ក្លាយនេះជាស្ដែងបាទភាបទំនេនាំឲ្យមានជំងឺបាទអញ្ចឹងពាក្យនេះដែរបានបង្ហាញអំពីតសេភាបមុនបាទជាប់ជាមួយនឹងភាបផ្សេងទៀតបាទគឺយើងរាប់ថាជានាមអរូបបីបាទអញ្ចឹងភាបទំនេបាទជានាមអរូបបីបាទយើងមើលឃើញអត់ភាបទំនេហ្នឹងគឺយើងមើលអត់ឃើញទេត្រូវអត់បាទយើងគ្រាន់តែឃើញថាមនុស្សហ្នឹងទំនេអាចបានធ្វើអីទេប៉ុន្តែអាភាបទំនេហ្នឹងគឺយើងមើលអត់ឃើញទេតោះនេះ បាទតទៅទៀតសុភមង្គលជាបំណងប្រាថ្នារបស់របស់ខ្ញុំបាទអញ្ចឹងកន្លែងនេះយើងមើលឃើញបាទសុភមង្គលគឺយើងមើលឃើញទេយើងប៉ះបានតែយើងអត់ដឹងដោយញានោះទេតោះអត់បាទអញ្ចឹងយើងរាប់ថាជាញាជាញាអរូបិយបាទតទៅទៀតបាទអញ្ចឹងចូលមកដល់កន្លែងនេះម្ដងចូលដល់ការវខាត់របស់យើងគេថាជួបអូនរកញារូបិយនិងញាអរូបិយខាងក្រោមបាទលេខ1 ពីក្រដាសប្រសាទអ្នកលក់ដោស្ថាបយកកការអនុវត្តទីក្រុងគេបិចប្រទេសកាណាដាប្រជាជនសលបកអ្នកដកស្ទងបាទអញ្ចឹងពីណាដែលជានាមរូបបីហើយពីអ្នកខ្លះដែលមិនមែនជានាមរូបបីប៉ុន្តែវាជានាមអកបីវិញបាទទាំងអស់គ្នាអាចចូលរួមនឹងក្នុងការជ្រើសរើសមកផ្លែតបាទតាមរយៈការឧទាហរណ៍របស់ក្រុមមុននេះឬក៏តាមរយៈអ្នកទាំងអស់គ្នាបានធ្លាប់សិក្សាពីមុនមកបាទអាច ប uh, e ានអ pues, mm. you know, ានសុភៅបានអានអីផ្សេងផ្សេងពាក់ព័ន្ធជាមួយនឹងប្រភេទនាមប្រភេទនេះទាំងអស់គ្នាអាចចូលរួមក្នុងការឆ្លើយបានណាសាក់ជ្រើសរើសមើលសាក់តែយលមើលប្លាត់មើលពាក់ព័ន្ធជាមួយនឹងអវ័យដែលលោកគ្រូបានបង្ហាញនេះបាទអញ្ចឹងជឿជាក់ថាទាំងអស់គ្នាប្រកបជាបានចូលរួមជាមួយលោកគ្រូហើយណាបាទអញ្ចឹងយើងមកមើលចំណាយតែម្ដងបាទអញ្ចឹងចំណាយរបស់ជើងគឺអ្នកលក់ដੋបាទអ្នកលក់ដੋប្រជាជនសិល្បៈកសថាបយកកអ្នកដកស្ទងទីក្រុងកេបិចបាទ បកើតកាណាដាក្រដាស់ប្រស័តបាទគឺសពតៃជានាមរូបរូបបៃអាចចំណេះនាមអរូបបៃវិញម្ដងការអនុវត្តបាទគឺជានាមអរូបបៃបាទយើងមើលពុំឃើញយើងអាចយើងអាចប៉ះបានទេយើងមិនអាចដឹងដោយញានោះទេបាទផ្ទុយទៅវិញពាក្យខាងលើនេះបាទដូចអ្នកលោដប្រជាជនបាទយើងឃើញហើយថាជានាមជានាមរូបបៃដោយសារអីដោយសារតែយើងដឹងដោយញាបាទយើងឃើញដោយយើងអាចទៅប៉ះបានយើងអាចទៅធ្វើវិញផ្សេងផ្សេងបែបអញ្ចឹងគឺសម្ដែងទៅលើជានាមរូប រូបបីតរនេះកន្លែងនេះបាទអញ្ចឹងតទៀតបើសិនជាតត្រង់ចំណុចនេះហើយបាទតទៀតនឹងគឺយើងចូលមកដល់ខបាទជួបអូនរកនាមរូបបីនិងនាមអរុបបីខាងក្រៅបាទអញ្ចឹងសំនួរនេះគឺដូចនឹងសំនួរមុននោះទេបាទគាត់ជាសំនួរតណាបាទអឺពាកសំដីមាសតម្លៃសៀវភៅបញ្ជីកាមេរ៉ាបតវត្តអារាមនយុសសាភិបខ្លែហានមតនភិបបាទអញ្ចឹងឲ្យលោកគ្រូ អឺនៅបង្រៀនដល់អ្នកទាំងអស់គ្នាអំពីពន្ធជាមួយពាក្យទាំងអស់ហ្នឹងហើយទាំងអស់គ្នាសាកជ្រើសរើសយមល្មើតាតាពាក្យណែស្ថិតនៅក្នុងនាមរូបបីហើយពាក្យណែមិនមែនស្ថិតនៅក្នុងនាមរូបបីទេប៉ុន្តែវាស្ថិតនៅក្នុងនាមអរូបបីវិញបាទអាចជ្រើសរើសក្នុងការជ្រើសរើសមកផ្លាស់មើលតាតាពាក្យណែខ្លះជានាមរូបបីពាក្យណែខ្លះមិនមែនជាពាក្យរូបបីនាមរូបបីទេប៉ុន្តែជានាមអរូបបីវិញបាទអាចចូលរួមក្នុងការសង្កេតផ្លែតបាទអរគុណច្រើនឥឡូវយកមកមើល ចំណ ላይ តែម្ដងបាទអញ្ចឹងចំណ ላይ របស់យើងគឺនាមរូបបីមានលជាកាមេរ៉ាបតកាមេរ៉ាបតយើងអាចប៉ះបានយើងអាចដងបានទៅអត់បាទនយុកសាស្ត្រក៏ដូចគ្នាដែរសិពភៅបញ្ជីបាទវត្តអារាមបាទចំណាច់ឯនាមអរូបបីសម្តីមាសបាទតម្លៃភាពខ្លាញ់ហានមោទនភាពបាទអញ្ចឹងយើងឃើញហើយបាទកាមេរ៉ាបតបាទកាមេរ៉ាបតមានន័យថាម៉េចបាទកាមេរ៉ាបតមានន័យថាកូនខ្មែរបាទយើងអាចប៉ះបានអត់យើងអាចដងបានអត់ពោលគឺយើងអាចដងបានយើងអាចប៉ះបានហើយយើងដឹងដល់ញៀនទៀត បាទគឺយើងរាប់ថាជានាមជានាមរូបបៃបាទនយុកសាលាឃើញរងថ្ងៃដ่าរងថ្ងៃដែលប៉ះគាត់អត់បាទយើងប៉ះគាត់បានអត់បាទគឺគឺប៉ះបានបែបត្រូវអត់បាទអញ្ចឹងយើងរាប់ថាជានាមនាមរូបបៃបាទហើយចំណែកសៀវភៅក៏ដូចគ្នាយ៉ាងដែរយើងអាចប៉ះបានយើងប្រើប្រាស់វារងថ្ងៃយើងដឹងដល់ញៀនរបស់យើងគឺយើងរាប់ថាជានាមជានាមរូបបៃបាទ អាចំណែកនាមអរូបិយមានម្ដងបាទសំដីមាសបាទតម្លៃបាទវាខ្លះមានមធនភាពបាទអញ្ចឹងយើងឃើញថាពាក្យហ្នឹងគឺសពតាជានាមអរូបិយតោះនេះបាទដោយសារអីដោយសារយើងប៉ះពុំបានយើងពុំយើងអីគេយើងពុំពុំអាចស្ទាបបានយើងពុំអាចដឹងដោយនាមរបស់យើងបាទប៉ុន្តែអឺវាបានបង្ហាញអំពីអង្គរវាបានបង្ហាញពីអអ្វីផ្សេងៗយ៉ាងតាមអញ្ចឹងហ្នឹងយើងរាប់វាថាជានាមអរូបិយណាតទៀត ជ ower មឹកដល់ចំណិតកបាទអញ្ចឹងកន្លែងនេះខុស២កន្លែងមុនបន្តិចត្រង់ថាកន្លែងនេះគឺគេមានជាលបាសបាទជាកថាខណ្ឌខ្លីហើយហើយទាំងអស់គ្នាគឺត្រូវតែអានហើយស្វែងរកនាមរូបបីនិងនាមអរូបបីបាទអញ្ចឹងកន្លែងនេះគេថាលោកអធិបលោកអធិបដីចូលមកសុផាតបន្ទប់នេះគឺបន្ទប់ឯងការរចនាឲ្យបានរងរឿងស្រេចលឺចិត្តបានស្រាប់ អញរៀបចំប្រដាប់ឲ្យឯងស្រួលបួននេះគឺអញមានសេចក្តីសង្ឃឹមថាឯងកងតែនៅបានរៀនសូត្រកានទៅមុខឧបខានបាទអញ្ចឹងនេះគឺជាអត្តបទថ្មីមួយដែលគ្រូបង្ហាញដែលគ្រូដកស្រង់ចេញអំពីសិភពភពរបស់យើងបាទបងប្អូនก่อนឲ្យយើងឃើញកលហេតុមកកន្លែងនេះគឺយើងដឹងបានហើយថាជាប្រភេទរឿងអ្វីបាទก่อนណា clear គេនិយាយមកយើងដឹងបានថាអអត្តបទនឹងគឺដកស្រង់ចេញអំពី បាទដកសង្ឆិនអំពីរឿងអ្វីណាបាទអញ្ចឹងយើងមើលមើលបាទពាក្យថាលោកអធិបតីបាទសោផាតបន្ទប់អីចឹងៗពាក្យទាំងអស់ហ្នឹងបាទយើងអាចសន្នានថាបានទេថាពាក្យនេះខ្លះជានាមរូបបៃហើយពាក្យនេះខ្លះមិនមែនជានាមរូបបៃទេតែវាជានាមអារបៃបាទអាចស្រង់បាននេះបើទៅបាទសង្គមថាស្រង់បានណាណាពពាន់ជាមួយនឹងនាមរូបបៃនាមអារបៃ បាទអញ្ចឹងយើងមកមើលចំឡ ாய் តែម្ដងបាទអញ្ចឹងចំឡ ாய் របស់យើងនាមរូបបៃដូចជាមានលោកអធិបតីបាទលោកអធិបតីគឺជានាមរូបរូបបៃបាទអាចចំណេះសោផាតក៏ជានាមរូបបៃដែរបន្ទប់ក៏ជានាមរូបរូបបៃដែរហើយចំណេះអនាមអរូបបៃបាទសេចក្តីសង្ឃឹមចាត់ការរចនាបាទគឺសពតាជានាមអរូបបៃបាទអញ្ចឹងតទៀតលោកអធិបតីបាទអញ្ចឹងយើងឃើញទេថាលោកអធិបតីគឺជាមនុស្សត្រូវអត់មនុស្សនឹងអាចប៉ះបានអត់ពលគឺយើងអាចប៉ះបានត្រូវទេបាទយើងអាចប៉ះបានយើងដឹងបាន បាទបាទអញ្ចឹងយើងរាប់ថាជានាមរូបរូបបៃសុផាក៏ដូចគ្នាបន្តុបក៏ដូចគ្នាដែរបាទគឺសត្វតាជាគេសត្វតាជាអ្វីដែលយើងដឹងយើងដឹងដោយញៀនបាទយើងអាចប៉ះបានយើងអាចធ្វើសកម្មភាពផ្សេងៗជាមួយនឹងទាំងនោះបាទបាទគឺយើងរាប់ថាជានាមរូបរូបបៃបាទហើយចំណែកសង្គមបាទចាត់ការរជ្ជនាបាទគឺយើងអាចប៉ះបាក់ពលបានដែរណាបាទបាទអញ្ចឹងឥឡូវយើងចប់ប្រហែលចាស់ឥឡូវយើងចូលមកដល់ការវខ មួយទៀតបាទអញ្ចឹងគេថាចកកុសសញ្ញាបាទគឺនៅខាងមុខចម្លើយត្រឹមត្រូវមានតែមួយគត់បាទអញ្ចឹងនៅក្នុងនេះគឺលោកគ្រូបានបង្ហាញព ਿਆ ព័ន្ធជាមួយនឹងបញ្ញត្តិរបស់នាមទាំងអស់បាទហើយយើងជ្រើសរើសចម្លើយមើលតើតើចម្លើយមួយណាជាចម្លើយត្រឹមត្រូវណាបាទអញ្ចឹងគេថានាមបង្ហាញពីមនុស្សសត្វវត្ថុឬរកាជិត្រដែលយើងអាចដឹងដោយញានបាទកនាមរូបបីខអរូបបីកនាមជាវិចារណ៍ បាទអញ្ចឹងចូលរួមនៅកលការជ្រើសរើសផ្លែតតាតាចំឡាយមួយណាជាចំឡាយត្រឹមត្រូវណាបាទអញ្ចឹងសិលគ្រូសុំអានម្ដងទៀតបាទនាមបង្ហាញពីមនុស្សសัตว์វត្ថុឬរោគអាចិតដែលយើងដឹងដោយញៀនដឹងបានដោយញៀនយើងរាប់វាថាជានាមប្រភេទប្រភេទអ្វីណាបាទអញ្ចឹងយើងមកមើលចំឡាយតែម្ដង បាទអញ្ចឹងចំលើយរបស់យើងគឺនាមរោគរោគបៃបាទគឺចំលើយកគឺជាចំលើយត្រឹមត្រូវខនិងកគឺមិនមែនជាចំលើយត្រឹមត្រូវទេបាទអញ្ចឹងលោកគ្រូសូមសង្ខេបវិញឡើងវិញម្ដងទៀតនាមរោគបៃគឺជានាមទាំងឡាយណាដែលបង្ហាញពីមនុស្សសត្វវត្ថុឬរោគវិជ្ជាដែលយើងអាចដឹងបានដោយញៀនបាទអញ្ចឹងយើងរាប់ថាជានាមជានាមរោគបៃណាបាទចូលមកដល់មួយទៀតគេថាដូចមិនដែរ គឺជានាមដែលបញ្បង្ហាញពីអម្បើគុណភាពភាពឬលក្ខណៈរបស់មនុស្សសัตว์ឬវត្ថុបាទអញ្ចឹងគេឲ្យចម្លើយមក3និយមទី1គឺនាមកគឺនាមរូបិយខនាមអរូបិយកនាមជាវិចលបាទអញ្ចឹងដូចលោកគ្រូបានបញ្ហានមុនអ៊ីចឹងបាទអឺយើងអានម្ដងទៀតគឺជានាមដែលបញ្បង្ហាញពីអម្បើគុណភាពភាពឬលក្ខណៈរបស់មនុស្សសัตว์ឬវត្ថុបាទអញ្ចឹងចម្លើយមួយណាជាចម្លើយត្រឹមត្រូវ ណេបាទអញ្ចឹងចំឡាយដែលត្រឹមត្រូវគឺជាចំឡាយកបាទគឺជានាមអរុប័យបាទអញ្ចឹងកនិងកគឺមិនមែនជាចំឡាយដែលត្រឹមត្រូវនោះទេបាទអញ្ចឹងសរុបមកវិញនាមអរុប័យគឺជានាមទាំង lain ណេដែលបង្ហាញពីអំពើបាទសី្ក្ដីសង្ឃឹមបាទសន្តិភាពអី subset ជាអំពើទៅអត់បាទគុណភាពបាទគុណភាពភាពឬលក្ខណៈរបស់មនុស្សសត្វ ឬវត្ថុបាទនៅមានអវ័យផ្សេងៗទៀតបាទយើងរាប់ថាជានាមអរូបិតត្រង់ចំណុចនេះបាទអញ្ចឹងកន្លែងនេះក៏លោកគ្រូបានបង្ហាញអីទៅកំណត់ចំណាំផងដែរអញ្ចឹងកន្លែងនេះចំណាំយើងត្រូវចំណាំអ្នកគ្នាណាបាទនាមមួយចំនួនសម្គាល់អវ័យអវ័យដែលគ្មានរូបរាងប៉ិតប្រកາດ มันអាចដឹងឬស្គាល់ដោយវិញ្ញាណទាំង5បានទេប៉ុន្តែគេសន្មតថាជីនាមរូបបីដែលគេមានជំនឿថាអ្វីៗដែលសម្គាល់ដោយនាមខ្លះមានរូបបែបណាបែបណាឧទាហរណ៍ខ្មោចបាទបិសាចទេវតាយៈតេអ្នកតាព្រៃអសុរកាយបាទអញ្ចឹងខាងនេះក៏សំខាន់ដែរទាំងអស់គ្នាបាទយើងត្រូវចូលរួមក្នុងការកត់សម្គាល់បាទអញ្ចឹងគេថា បាទនាមមួយចំនួនក៏យើងអាចសម្គាល់វាបានដែរវាគ្មានរੂកនាងមែនប៉ុន្តែយើងអាចសម្គាល់វាបានឧទាហរណ៍បាទដូចខ្មោចខ្មោចយើងធ្លាប់ឃើញខ្មោចអត់បាទមិនមែនខ្មោចស្លាប់លាមលាមហ្នឹងណាមានន័យថាដួងព្រលឹងខ្មោចដែលលងហ្នឹងយើងដែរឃើញអត់បាទគឺយើងដែរឃើញប៉ុន្តែយើងមានចំណឿថាខ្មោចហ្នឹងគឺមានរੂកនាងបែបហ្នឹងមានសក់វាយមានភ្នែកធំៗហ្មងអីចឹងទៅណាបាទគឺយើងរាប់ថាជាជានាមដែរណាបាទគឺយើងរាប់ជាជានាមរូបបៃដែរណាបាទហើយចំណែក អីគេបាបៃសាចអីយ៉ាងទៅបាទគឺវាអត់មានអត់មានរូបរាងទេបាទគឺមានរូបទេប៉ុន្តែយើងមានជំនឿថាបៃសាចហ្នឹងគឺមានរូបរាងអញ្ចឹងបាទគឺសម្꽽អ៊ីចឹងចឹងតោះអត់បាទដូចជាមានពាក្យទេវតាអីចឹងធ្លាប់ឃើញទេវតាអត់យើងធ្លាប់ឃើញយកធ្លាប់ឃើញអ្នកតាធ្លាប់ឃើញព្រៃឬក៏អសុររកាយអីផ្សេងផ្សេងអត់បាទគឺយើងធ្លាប់ឃើញអត់បាទនេះហាក់គឺលក្ខណៈសម្꽽ដែរបាទពាក់ព័ន្ធជាមួយនឹងអឺនេះបាទពាក់ព័ន្ធជាមួយនឹងនាមរូបិយបាទយើងອາດអាចមើលឃើញទេ បាទយើងអាចទៅប៉ះបានយើងអត់អីតែយើងមានចំណឿយើងមានចំណឿថាអខ្មោចនឹងវាមានរោគរងមកអញ្ចឹងហើយអញ្ចឹងអាអ្វីដែលយើងមានចំណឿទៅលើនឹងហើយគឺយើងរាប់ថាជានាមជានាមរូប3តួនអត់ត្រង់ចំណុចនេះហើយអាកន្លែងនេះស្កតសម្គាល់មែនតើណាពពាន់ជាមួយនឹងកំណត់ចំនួននឹងបាទអញ្ចឹងមេរៀនរបស់យើងនៅពេលនេះក៏ឈានមកដល់ទីបញ្ចប់ផងដែរហើយមុនបញ្ចប់លោកគ្រូក៏មានការសង្ខេបមេរៀនខ្លីហើយអ្នកទាំងអស់គ្នាទៅមើលការសង្ខេបមេរៀនសិនមុននឹងបញ្ចប់វីដេអូនេះ បាទអ្នកទាំងអស់គ្នាយើងឃើញថាមេរៀនរបស់យើងនៅពេលនេះក៏ជាមួយដល់ទីចប់ដែរហើយប៉ុន្តែមុននឹងចប់នោះលោកគ្រូក៏សូមអរគុណអ្នកទាំងអស់គ្នាដែលបានចូលចិត្តទស្សនាតាំងតាមវីដេអូនេះតាំងពីដើមហូតមកចប់សូមប៉ុអ្នកទាំងអស់គ្នាមានសុខភាពល្អមានតែឆ្លៀវវ័យរៀនតន្ត្រីបូកកែសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយ